កម្លាំងសមត្ថកិច្ចនគរបាលស្រុកស្វាយទាបសហការជាមួយនគរបាលក្រុងបាវិតបានបើកប្រតិបត្តិការបង្ក្រាបដ៏ធំមួយកាលពីថ្ងៃទី3ខែតុលាឆ្នាំ2025ឈានដល់ការឃាត់ខ្លួនជនសង្ស័យចំនួន6នាក់ដែលជាមុខសញ្ញាសកម្មក្នុងការទទួលផលចោរកម្មគ្រឿងញៀននិងចៅប្លន់ក្នុងមូលដ្ឋានស្រុកស្វាយទាបនិងបានរឹបអូសវត្ថុតាងជាច្រើន ប្រតិបត្តិការនេះដឹកនាំដោយលោកវរុសេនីយ៍តូវ៉ាសំណាង អធិការរងទទួលការងារព្រហ្មទណ្ឌស្រុកស្វាយទាបសហការជាមួយកម្លាំងជំនាញក្រុងបាវិតបានចុះស្រាវជ្រាវនិងបង្ក្រាបមុខសញ្ញាខាងលើករណីទទួលផលចោរកម្មកាន់កាប់អាវុធដោយគ្មានការអនុញ្ញាត និងរក្សាទុកប្រើប្រាស់សារធាតុញៀនព័ត៌មានលម្អិតពីការឃាត់ខ្លួន ការឃាត់ខ្លួនជនសង្ស័យទាំង6នាក់នេះបានធ្វើឡើងនៅចំណឹកផ្ទះជួលមួយកន្លែងស្ថិតនៅភូមិបាវិតលឿសង្កាត់បាវិតក្រុងបាវិត ជនសង្ស័យដែលត្រូវឃាត់ខ្លួនរួមមានឈ្មោះយ៉ងឌីណាម្ចាស់ផ្ទះឈ្មោះវងសាវិនឈ្មោះហៀងឆ្នៃមានទីលំនៅភូមិបាវិតលើ សង្កាត់បាវិតក្រុងបាវិតឈ្មោះញឹមចន្ទថនរស់នៅភូមិម៉ែក្រអៀកឃុំកណ្ដោលឌុំស្រុកសំរោងតងខេត្តកំពង់ស្ពឺឈ្មោះម៉ៅធីរ៉ារស់នៅស្រុកកំពង់សៀមខេត្តកំពង់ចាមឈ្មោះច័ន្ទពៅ រស់នៅភូមិតាពៅ សង្កាត់បាវិតក្រុងបាវិតវត្ថុតាងដែលរឹបអូសបាន ក្រោយពីឃាត់ខ្លួននិងធ្វើការឆែកឆេរសមត្ថកិច្ចបានរកឃើញនិងរឹបអូសវត្ថុតាងមួយចំនួនធំ រួមមានសារធាតុញៀនក្រាមពណ៌សថ្លានិងម្សៅពណ៌សសង្ស័យថ្នាំញៀនចំនួន8កញ្ចប់ថ្នាំគ្រាប់ពណ៌លឿងសង្ស័យថ្នាំញៀនចំនួន42គ្រាប់អាវុធនិងសម្ភារៈកែច្នៃដាវច្នៃចំនួន4ដើម កំបិតផ្កាក់មួយដើម កណ្ដៀវមួយដើម កំភឿងស្នោបាញ់ខ្យល់មួយដើមដែកថែបពីរដើម ត្រៀមកែច្នៃធ្វើដាវជំពាមកៅស៊ូមួយគ្រាប់ឃ្លីដែកមួយចំនួនដែកឆាបមួយដើម កំបិតចិត្តបន្លាយពីរដើមពុះថៅមួយនិងញញួរមួយមធ្យោបាយធ្វើដំណើរម៉ូតូចំនួន6គ្រឿងនិងសម្ភារៈពាក់ព័ន្ធមួយចំនួនទៀតបច្ចុប្បន្នជនសង្ស័យទាំង6នាក់រួមទាំងវត្ថុតាងទាំងអស់ត្រូវបានកម្លាំងជំនាញនគរបាលស្រុកស្វាយទាបបញ្ជូនបន្តទៅកាន់ការិយាល័យព្រហ្មទណ្ឌកម្រិតធ្ងន់នៃស្នងការដ្ឋាននគរបាលខេត្តស្វាយរៀងដើម្បីកសាងសំណុំរឿងនិងចាត់ការបន្តតាមនីតិវិធីច្បាប់ទៅសាលាដំបូងខេត្តស្វាយរៀង។